ទីណាដល់ឆ្នាំមានតែម្ដងទេបងណាបាទបាទបងបាទបាទអូខេបងប្រុសអញ្ចឹងគាត់ស្នើសូមរីករថាវិបាល3ប្រព័ន្ធបុគ្គលក្រុមហ្វីតងប្រព័ន្ធទី1ប្រព័ន្ធស្វាប្រព័ន្ធទី2ប្រព័ន្ធបន្សល់ប្រព័ន្ធទី3ប្រព័ន្ធចែកខាត់បងណាបាទបាទបងបាទបាទអូខេអញ្ចឹងគាត់យកលេខ3ប្រព័ន្ធបុគ្គលក្រុមហ្វីតងបាទគាត់ជួយគូវេលាកាត់បន្ថយជនក្រីក្រមួយចំនួនបងណាបាទបាទបងបាទបាទអូខេអញ្ចឹងគាត់យកលេខក្រុមពីបងក្រុមពីបងម្ដងមួយក្រុមម្ដងមួយក្រុមបាទចាប់កម្មលេខបងប្រុសលេខ0បាទបងបាទ093បាទបាទបងបាទ94 55 55បងណាបាទបាទបងបាទបាទអូខេនេះសូមបញ្ជាក់សំបីនេះទុកសកលលេខបងប្រុសមកទីបងបាទបងបាទបាទបាទអូខេបងប្រុសលេខបងប្រុសវិសានេះគាត់ជំនាញសំណាងការប្រជុំក្រុមគូវិសីដាដល់ឆ្នាំពេលដល់ 10,000 ដុល្លារឯណោះបងណាជួយបងប្អូនសាទរបងណាអើយមិនដែរបងលេខទូរស័ព្ទរបស់ប្រុសវិសានេះគាត់ជំនាញសំណាងការប្រជុំក្រុមគូវិសីដាដល់ឆ្នាំពេលដល់ 10,000 ដុល្លារឯណោះបងណាជួយបងប្អូនសាទរបងណាបាទបងបាទបាទបាទអូខេបងប្រុសមានអរមែនណាបងហេឲ្យទៅបាន 10,000 ហ្នឹងអូឯងបងបាទអូខេបងប្រុសចាំបងប្រុសអាចបំពេញកម្មវិធីរបស់ខ្ញុំដល់ហូតទឹកប្រាក់បងប្រុសក្នុងពេលថ្ងៃនេះទៀតបងណាបំពេញម្ដងមិនបំពេញមិនទៅបងបាទអូខេបងប្រុសមានជម្រើសពីរណាបាទបងបាទជម្រើសទី1បងប្រុសអាចឡើងដល់ហូតទឹកប្រាក់បងប្រុសនៅស្ថាប័នធនាគារ ACDA សាខាកណ្ដាលនៅរាជធានីភ្នំពេញនៅចិត្តបិទកាលបាននៅឆ្ងាយពីគ្នា100ម៉ែត្រទៅចូលសួរប្រវេនទៅបងណាបាទបងបាទបាទបាទអូខេអញ្ចឹងក៏ព្រះទីពីបងប្រុសអាចស្នើសុំលោកកញ្ញាវត្តសិទ្ធិដែលកាត់ស្អប់ទូដៃបងប្រុស 10,000 ដុល្លារបាទស្នើសុំគាត់ដឹកទៅប្រាក់ទៅដល់គេឋានតែបងណាស្នើសុំរបៀបមិនទៅបងមិនទៅបងអើយរបៀបស្នើសុំហ្នឹងមិនទៅបងបាទអូខេបងប្រុសអញ្ចឹងបន្តិចទៀតនេះខ្ញុំនឹងឲ្យលេខកញ្ញាវត្តសិទ្ធិតែបងណាបាទបងបាទបាទអូខេបងប្រុសចាំបងប្រុសយកជម្រាបពីបានទេបងអើយថាមិនទៅបងបងយកជម្រាបពីបានបងយកអាចរើសទី2ញ៉ាត់អាចរើសទី1ណាអាចរើសទី1ស្រួលបងបាទពីជំនឿនេះអបងជឿរឿងទៅនេះបងដឹងហើយបងអើយបាយគិតថាអាណាស្រួលជាងបងបាទអញ្ចឹងអត់សម្រាប់ចិត្តលើអានេះឈប់ទេបងណាសម្រាប់ចិត្តលើអតីតជំនាន់មានសំណាងបងណាយកអាទី2បងយកអាទី2អញ្ចឹងយកអាលេខទូរស័ព្ទ call ជួបផ្ទាល់វិញបងដល់គេអត់ខាត់បងណាបាទបាទបាទអូខេអញ្ចឹងមកប្រឈ្មោះអីដែរបងឈ្មោះអើយឡាយមូលឡាយបងណាបាទបាទបាទអូខេបងប្រុសចាំបងប្រុសនៅភូមិមួយដែរបងនៅភូមិអើយអូតកង3ឃុំទួលតាឯកស្រុកបាត់ដំបងខេត្តបាត់ដំបងបាទអូខេអញ្ចឹងក្រាបពីនេះខ្ញុំបាញ់នឹងជួបគ្រូសិស្សនេះចូលណាបាទបាទបងក្រាបពីនេះខ្ញុំបាញ់នឹងជួបគ្រូសិស្សនេះចូលតាមដល់ណាបាទបាទបងបាទអូខេបងប្រុសចាំបងប្រុសត្រៀមឯកសារមួយចំនួនបងណាអើយឯកសារឯខ្លះបងអញ្ចឹងតាក់ញ៉ាំបានបាទបងភាសាបាទបង26 4ត្រឡឹកហើយលេខទូរស័ព្ទបងប្រុសនេះភាសានេះតាមតោះណាបាទបងបាទអូខេបងប្រុសចាំបងប្រុសមានចាំតាមបញ្ជូនទៅការចក្រាយទៀតបញ្ជូនបានដុល្លារហើយបងបាទបាទបងបងប្រុសមានចាំតាមបញ្ជូនទៅការចក្រាយទៀតបញ្ជូនបានដុល្លារហើយបងអើយអ្នកទៅខ្ញុំបាញ់តាមធនាគារចូលពីពីបាញ់លក្ខណៈអ្វីដែរបងពីអើយ ABA ទៅបងអីទៅអីបងបាទបងបងអូខេចាក់ក្រាបពីនេះបងជិះកាតរបស់បងប្រុសនោះមានលុយក្រៅបងប្រុសបាត់ហើយបងអត់មានផងបងបាទអូខេក្រាបពីនេះជិះកាតរបស់បងប្រុសនោះតន់ដំណើរការជាមួយសពជុំទៅនេះជុំតែម្ដងណាបាទបងបាទ
ាទអូខេបងប្រុសអញ្ចឹងក្រាប់ពីនេះខ្ញុំតម្រូវឲ្យបងទៅទិញជាកលកាតចំនួន10ដុល្លារបងដើម្បីវាចូលទៅជាកាតបងជាកាតបងប្រុសបើស្អាតតែមានសំណាមួយស្អាតនេះឲ្យវាដំណើរការជាមួយគាត់ខ្ញុំទៅអានេះខ្ញុំណាទិញទិញកាតបញ្ចូលលេខទូរស័ព្ទខ្ញុំហ្មងបាទអូខេឲ្យវាដំណើរការជាមួយប្រព័ន្ធខ្ញុំទៅអានេះខ្ញុំណាបាទបាទបងបាទបាទជាកាតបងប្រុសដំណើរការឲ្យខ្ញុំនឹងឲ្យលេខវិក្កយបត្រវត្តពិសិដ្ឋនៃការប្រអប់ទូដែកបងប្រុសឲ្យ10ដុល្លារទៅបងណាចុះអើយអត់ចាំព្រមឲ្យលេខទូរស័ព្ទមុនចាំបាច់ភ្ជាប់នេះទៅអីបងខ្ញុំចាំទេបងចាំមិនឲ្យលេខទូរស័ព្ទបដ ாய் ឯងត្រូវរង្វាន់ចាំបាច់ទីអីនេះទៅអីចឹងបាទអូខេចឹងក៏ដាក់ពីនេះជាការបងប្រឡងតតដំណើរការជាមួយប្រព័ន្ធខ្ញុំទៅអានេះជប់ណាយល់ទេបងចេះមើលខ្ញុំស៊ូមស៊ូមមើលអាកម្មវិធីហ្នឹងកម្មវិធីស្អីគេមើលបងបាទការគ្រប់គូពិសីដាដល់ឆ្នាំមានម្ដងយល់ទេបង10ឆ្នាំមានម្ដងលើប៉ុស្តិ៍ទូទៅបាទឯអាយដតជាចតោអាយដតទឹកដីលោកជាទីម៉ែសវ៉ាតតគាត់បានវិហាការគ្នាគ្រប់គូពិសីដាដល់ឆ្នាំមានតែម្ដងទេបងណាបាទលើលើទូទៅអីគេបងនៅកញ្ចក់ទូទៅពណ៌ជាស្មេតតណែបងម៉ោងម៉ោងហ្មងបងម៉ោងហ្មងម៉ោង6ដល់ម៉ោង7កន្លះបងណាម៉ោង6ដល់ម៉ោង7កន្លះបាទអូខេបាទបងម៉ោងចាំហើយខ្ញុំទៅត្រូវឲ្យបងប្រុសទៅទិញជាស្លាកាចំនួន10ដុល្លារបងដើម្បីបញ្ចុះទៅស៊ីមកាតបងប្រុសដើម្បីចំណាយបន្តនេះឲ្យវាដំណើរការជាមួយប្រុសខ្ញុំទៅអរជួយណាបាទបាទបាទអូខេបងប្រុសចាំបងប្រុសសូមជាវិបងប្រុសប្រុសទៅទិញជាស្លាកាមួយទៀតបងអើអើយខ្ញុំនៅតែឆ្ងល់អេត្រូវរង្វាន់ក៏ឲ្យលេខទូរស័ព្ទម្ចាស់អក្យយុនឹងមកហើយចាំបាច់យកលេខបញ្ចូលទៅអីចឹងបងឆ្ងល់ណាកន្លែងណាទៅបងឆ្ងល់ថាចាំបាច់ភ្ជាប់អើយភ្ជាប់ទៅអីក៏ចង់និយាយថាបើហើយយើងត្រូវរង្វាន់យកតែលេខទូរស័ព្ទនឹងយកអតញ្ញាណបានទៅបើកបណ្ដោយមកហើយឲ្យលេខទូរស័ព្ទអក្យយុនឹងមកវិញចឹងជាការបងប្រុសវាអត់ដំណើរការខ្ញុំអត់ទាន់ហ៊ានឲ្យលេខអក្យយុបានចិត្តណាចាំរង្វាន់អីក៏តឹងរឹងម្ល៉េះ